ជាបងសូមជម្រាបសួរខ្ញុំឈ្មោះអៀងសៀកនេះជាបុគ្គលិកម្នាក់នៅក្នុងអង្គការលើកស្ទួយវិជ្ជាពលរដ្ឋសម្រាប់ការសិក្សាឆ្នាំថ្មីនេះខ្ញុំសូមស្នើពរដល់អាណាព្យាបាលទាំងអស់មិនថាកម្រិតបឋមឬក៏វិទ្យាល័យខ្ញុំសូមស្នើសុំថាជួយតាមដានទៅលើការសិក្សារបស់កូនជាពិសេសការបន្ថយការលេងទូរស័ព្ទហើយជួយពង្រឹងបន្ថែមទៅលើកិច្ចការផ្ទះហើយចុងក្រោយខ្ញុំសូមស្នើពរដល់អាណាព្យាបាលទាំងអស់ជួយតាមដានសុខភាពតាមដានការសិក្សារបស់គាត់ជារៀងរាល់ខែផងដែរសូមអរគុណ